ใสใสប្រិមត្តដែលខ្ញុំតាមដានរកការផ្សាយរបស់ Page Post New បាទនៅពលាម៉ោងប្រហែលជាម៉ោង1បាទរសៀលបាទថ្ងៃទី7ខែមករាឆ្នាំ2023ដែលស្ថិតនៅក្នុងទឹកដីសកាត់សើដើមស្កៅបាទខណ្ឌចំការមនបាទរាជធានីពេញបាទមានហេតុការណ៍បាទអតិភ័យមួយប្រិមត្តឆេះបាទផ្ទះជន់លើបាទតាមបណ្ដោយផ្លូវចិត្តបែរនឹងលូបាទបាំងតបែកបាទក្នុងទឹកនៃសកាត់ស្ការដើមស្កៅបាទខណ្ឌចំការមោរីវិញបាទឡៃសកេតរថយន្តអគ្គិភ័យគឺមកច្រើនគ្រឿងកំពុងតែចុះអន្តរាគមករណីខាងលើនេះបាទយើងក៏អត់ដឹងមូលហេតុមិនផ្សែងខាងលើតែម្ដងបាទទីតាំងនៅម្ដុំនឹងក្បែរលូបាទលូបាំងតបែកណាបាទលូបាំងតបែកក្នុងទឹកនៃសកាត់ស្ការដើមស្កៅបាទខណ្ឌចំការមោរីវិញហើយយើងសង្កេតឃើញរថយន្តអគ្គិភ័យគឺមកច្រើនគ្រឿងកំពុងតែចុះអន្តរាគមករណីខាងនេះបាទនេះគ្រាន់តែជាព័ត៌មានបឋមទេបាទបាទបាទចាំសូមមកជួយแชร์បន្តផងបាទយើងអត់ដឹងមូលហេតុបានច្បាស់ការឃើញរត់ចុះគីភ័យមកជាច្រើនគ្រឿងកំពុងតែចុះអន្តរាគមករណីខាងនេះបាទព្រោះនេះផ្សែងឡើងលើព្រមបាទបាទឥឡូវយើងថមថយបន្តិចព្រមបាទយើងឃើញថារត់ចុះគីភ័យមកជាច្រើនគ្រឿងកំពុងតែចុះអន្តរាគមករណីខាងនេះហើយទីតាំងនៅតាមបណ្ដៅផ្លូវចិត្តលូបាំងតបាយតែម្ដងបាទបាយលូហ្នឹងណាបាទបាទព្រមទេបាទឥឡូវបាទរៀងថមថយបន្តិចព្រមបាទចាំសូមជួយแชร์ព្រមបាទឡើយរត់ចុះគីភ័យព្រមកំពុងតែចុះអន្តរាគមករណីខាងនេះបាទនេះគ្រាន់តែជាព័ត៌មានព្រមឥឡូវយើងថមថាបន្តិចបាទទីតាំងសុបជាគឺនៅតាមបណ្ដៅចិត្តនឹងលូបាទលូបាំងតបាយតែម្ដងបាទបាទឥឡូវព្រមឥឡូវបាទករណីគីភ័យនេះគឺថមថយបាទបាទមុននេះគឺមានផ្សៃខ្លាំងមែនតើឥឡូវថមថយហើយបាទហើយទីតាំងសុបជានៅម្ដុំនឹងតាមបណ្ដៅលូបាំងតបាយក្នុងទឹកដីសកាត់សាដើមខៃបាខណ្ឌចំការមនរាជធានីពេញឥឡូវគឺតាមបង្កការភ្ញាក់ផ្អើលដល់បងប្អូនកពលចោមប្រុសមតិរភាពនៅតាមបណ្ដៅចិត្តលូបាំងតបាយតែម្ដងបាទបាទចឹងសូមជួយแชร์ព្រះសូមជួយแชร์បន្តផងបាទហើយក៏សូមផ្ដាំផ្ញើដល់បងប្អូនវត្តសូមបង្កើនការប្រុងប្រយ័ត្នបាទទៅណាមកណាត្រូវមើលប្រែភ្លើងទៀនធូបចង្ក្រានឲ្យបានត្រឹមត្រូវបាទជៀសវាងកើតដោជាក់ហេតុណាមួយយើងមើលមិនឃើញបាទបាទទីតាំងសុបជានៅតាមបណ្ដៅលូបាទប៊ូលូបាំងតបាយតែម្ដងបាទបាទក្នុងទឹកដីសង្កាត់បឹងតបាយសង្កាត់សានៅស្កៅបាទខណ្ឌចំការមនរាជធានីភ្នំពេញបាទបាទតាមបណ្ដៅផ្លូវលេខ105តាមបណ្ដៅបាទម្ដុំផ្លូវចិត្តលូបាទលូបាំងតបាយក្នុងទឹកដីសង្កាត់សានៅស្កៅបាទខណ្ឌចំការមនរាជពេញនៅពលាម៉ោងប្រហែលជាម៉ោង1រសៀលបាទថ្ងៃទី7ខែមករាបាទឆ្នាំ2023បាទអាយ៉ាអត់ដឹងមូលហេតុបានច្បាស់ការឡើយទេបាទនេះគ្រាន់តែជាព័ត៌មានបឋមទេបាទឥឡូវឃើញថាកំពុងតែមកកោការភ្ញាក់ផ្អើលដល់បងប្អូនរកកំពុងចោមរើសមើលទិដ្ឋភាពនៅតាមបណ្ដោយលូបាទបឹងតបាយបាទក្នុងទឹកនៃសង្កាត់សានំកៅខណ្ឌចំការមនពេញឥឡូវឃើញគណៈពេលនេះរត់ទៅនគីភ័យគឺមកជាច្រាំងគ្រឿងកំពុងតែចុះអន្តរាគមករណីខាងលើនេះបាទបាទប្រហែលឥឡូវនៅមានផ្សែងមែនឥឡូវឃើញនៅផ្សែងមកទៀតមិនមានផ្សែងមកខាងលើទៀតហើយហើយយើងក៏មិនអត់ដឹងមូលហេតុទេបាទឥឡូវគេតាមមកកោការភ្ញាក់ផ្អើលដល់បងប្អូនកំពុងចោមរមទិដ្ឋភាពនៅតាមបណ្ដោយលូបឹងតបែកបាទតាមចិត្តបន្លាយលូហ្នឹងណាក្នុងទឹកដីសកាត់សើដើមកៅបាទខណ្ឌកោមរីពេញបាទបាទចាំសូមជួយแชร์បន្តផងហើយក៏សូមផ្ដាំផ្ញើជាសារឯសារទៀតបាទដល់បងប្អូនស្វាគមន៍បាទសូមមកកានការប្រកបប្រយ័ត្នបាទទៅណាមកណាត្រូវមើលប្រែភ្លើងទៀនធូបចង្ក្រានឲ្យបានត្រឹមត្រូវបាទជៀសវាង
កើតដោយជាក់ថាណាមួយយើងឃើញបាទប្រហែលឥឡូវផ្សាយឡើងបាទដល់ផ្សាយមកទៀតហើយបាទបងមកហើយបងមកហើយបងមកហើយបងបងឃើញឆេះតិចតិចហ៎យើងខ្ញុំធ្វើការជួមទៅវល់ទេសនាទៅគាត់ថាឆេះតិចតិចហើយឈួរឈួរតែបន្តិចតិចណាដល់វាខ្ទួអាដៀងទូបាវហើយទូខ្ញុំប្រាក់ដៀងហ្នឹងវាឡើងបក់អាធាប់ណាបងទៅវាមិនអាណាភ្លើងចេញខ្លាំងបាទបាទអាណាភ្លើងចេញខ្លាំងហ្នឹងអូបាទបោះដល់ពូលខ្មាញ់ទៅដល់ពូលខ្មាញ់ទៅអូហើយក្រាំងឡានទេបងក្រាំងឡានទេក្រាំងឡាននេះបងក្រាំងឡានរបស់ចិនណាចិនជួលបាទបាទអូប្រហែលគឺក្លាក្រាំងឡានមួយប្រិតមែនក្រាំងកន្លែងជួជុលបាទលៀងរថយន្តនិងខែតំជួជុលបាទរថយន្តមួយកន្លែងនេះនៅតាមបណ្ដោយលូបឹងត្បែកអាហ្នឹងផ្លូវនេះ105ឯង488ផ្លូវនេះ105ផ្លូវហ្នឹង105តាមបណ្ដោយផ្លូវលេខ105កាយ484បាទកាយនឹងផ្លូវ484បាទទីតាំងនៅណាបាទទីតាំងនៅតាមបណ្ដោយផ្លូវលេខ105បាទតាមបណ្ដាផ្លូវបឹងត្បែងមកឃើញបាទលូបឹងត្បែងស្គាល់ផ្លូវលូបឹងត្បែងស្គាល់ច្រើនបាទក្នុងទឹកនេះសង្កាត់សាដើមថ្កូវបាទខណ្ឌចំការមោរៀងទីព្រំពេញបាទយើងអត់ទាន់ដឹងមូលហេតុបានច្បាស់ការឥឡូវព្រៃបាទឥឡូវគឺនៅផ្សាយភីភីកលើហើយកន្លែងនេះគឺកន្លែងការ៉ាស់បាទការ៉ាស់ជួជុលរថយន្តនឹងថែទាំបាទនៅចិត្តនឹងលូបាទក្បែរលូតាមបណ្ដាលូបឹងត្បែងតាមបណ្ដាផ្លូវលេខ105បាទក្នុងទឹកនេះសង្កាត់សាដើមថ្កូវខណ្ឌចំការមោរៀងទីព្រំពេញហើយយើងឃើញរថយន្តអគីភ័យមកចូលអន្តរាគមន៍កណ្ដាលខាងលើនេះហើយក៏សូមបណ្ដាផ្ញើដល់បងប្អូនព្រោះសូមបង្កើនការប្រុងប្រយ័ត្នបាទទៅណាមកណាត្រូវមើលប្រែភ្លើងទៀនធូបចក្រានបានត្រឹមត្រូវបាទជាវាកើតដោយជាក់ថាណាមកយើងមើលឃើញបាទនេះគ្រាន់តែជំហានព័ត៌មានបឋមបាទបាទទីតាំងសម្ជាក់គឺនៅតាមបណ្ដោយលូបាទលូបឹងត្បែកបាទតាមបណ្ដោយផ្លូវលេខ105បាទក្នុងទឹកនេះសង្កាត់សាដើមថ្កូវបាទខណ្ឌចំការមោរៀងទីពេញបាទឥឡូវគឺថាករណីខាងលើនេះបាទរៀងថមថយបន្តិចហើយបាទដោយសារមានការអន្តរាគមន៍ពីផ្នែកជំនាញបាទរត់អគ្គិភ័យក៏មកជាច្រើនគ្រឿងដែរបាទឥឡូវគឺថាគ្រប់គ្រងស្ថានភាពគឺបានច្រើនទេបាទបាទកន្លែងនេះគឺកន្លែងលាងរថយន្តបាទកន្លែងជួសជុលថែទាំរថយន្តណាជួសជុលរថយន្តមួយកន្លែងនេះបាទលាងហងជួសជុលផងបាទឥឡូវគឺថាស្ថានភាពគឺថាគ្រប់គ្រងបានខ្លះព្រមតែគ្រប់គ្រងបានខ្លះយើងអន់បាទអន់ផ្សែងបាទអន់ផ្សែងគឺមុនផ្សែងឆេះបាទយ៉ាងខ្មួលខ្មាញ់តែម្ដងបាទហើយក៏សូមផ្ដាំផ្ញើដល់បងប្អូនព្រាត់សូមបង្កើនការប្រុងប្រយ័ត្នយើងទៅណាមកណាត្រូវមើលប្រែភ្លើងទៀនធូបចង្ក្រានបានត្រឹមត្រូវបាទជៀសវាងកើតដោយចិត្តហេតុមកយើងមើលឃើញបាទបាទទីតាំងសម្បជានៅតាមបណ្ដៅផ្លូវលេខ105បាទក្បែរនឹងលូបឹងត្បែកក្នុងទឹកដីសង្កាត់សាដើមថ្កូវបាទខណ្ឌចំការមូនបាទរាជធានីវិញបាទមានករណីអគ្គិភ័យបាទឆេះផ្ទះបងប្អូនរត់តែលើជន់លើបាទហើយកន្លែងនេះគឺកន្លែងជួសជុលបាទជួសជុលថែទាំរថយន្តបាទលាងរថយន្តផងជួសជុលផងនេះបាទហើយឃើញថាកម្លាំងសមត្ថកិច្ចក៏ដូចជាជរត់បាទជាច្រើនកំពុងតែចោះអន្តរាគមន៍ករណីខាងនេះបាទបាទចឹងសូមជួយសែបទេបាទឥឡូវគឺរជនអគីភ័យទៅមកជាបន្តបន្តទៀតបាទមកជាបន្តបន្តទៀតហើយបាទอ
បាទសូមបញ្ជាក់ហេតុការណ៍ហ្នឹងក្រុមការងារយើងក៏មិនទាន់មានប្រភពណាបញ្ជាក់ឲ្យបានលម្អិតឲ្យបានច្បាស់ការទេអានេះគ្រាន់តែជាពតតាមធម្មតាទីតាំងនៅតាមបណ្ដាផ្លូវលេខ105អាចិតក្បែរនឹងផ្លូវលូហើយបង្កតម្បាយក្នុងទឹកដីសង្កាត់សានំកៅបាខណ្ឌចំការមករីពេញហេតុការណ៍ហ្នឹងកើតឡើងនៅពលាម៉ោងប្រហែលជាម៉ោង1រសៀលថ្ងៃទី7បាខែមករាបាឆ្នាំ2023បាទបាទចឹងសូមជួយសែម្នាក់មួយផងហើយក៏សូមផ្ដាំផ្ញើដល់បងប្អូនស្វាត់អស់បាទសូមបើកើនការប្រុងប្រយ័ត្នបាទទៅណាមកណាត្រូវមើលប្រែភ្លើងទៀនធូបចង្ក្រានឲ្យបានត្រឹមត្រូវមកជៀសវាងកើតដោយជាក់ថែមួយយើងមិនឃើញបាទបាទប្រហែលថាឃើញថាបាទផ្សាយរៀងធំធំទៅបាទតែសារមានការអន្តរាគមពីសមត្ថកិច្ចជំនាញបាទជាច្រើនក៏ដូចជាអាជ្ញាធរវិញបាទបាទគេថាបជាប្រវត្តិជាច្រើនកំពុងតែមើលចិត្តភាពបាទទីតាំងកន្លែងកើតហេតុនេះបាទហើយទីតាំងកន្លែងឆេះនេះគឺកន្លែងការ៉ាស់បាទការ៉ាស់ជួចជុលរថយន្តក៏ដូចជាកន្លែងលាងរថយន្តព្រមបាទបាទចឹងសូមជួយแชร์ម្នាក់មួយបាទសូមជួយแชร์ម្នាក់មួយផងបាទបាទឥឡូវកំពុងតែបង្កការភ្ញាក់ផ្អើលដល់បងប្អូនកំពុងចង់ព្រមមើលទស្សនវិជ្ជាចំណុចតាមការថានេះបាទហើយទីតាំងសូមបញ្ជាក់នៅតាមបណ្ដាផ្លូវលេខ105បាទក្បែរនឹងលូបឹងតវៃតែម្ដងបាទក្នុងទឹកដីសង្កាត់សាដើមស្កៅបាទខណ្ឌចំការមោរីភ្នំភ្នំពេញបាទបាទចឹងសូមជួយแชร์ម្នាក់មួយបាទឥឡូវគេថាមានផ្សាយមកទៀតផ្សាយយ៉ាងក្បួនខ្មាញ់នេះមានផ្សាយមកទៀតវិញបាទហើយយើងក៏អត់ដឹងមូលហេតុទេបាទមានផ្សាយទៅឡើងក្បួនមកទៀតហើយបាទផ្សាយឡើងក្បួនខ្មាញ់តែទៀតហើយបាទបាទទីតាំងសម្បជានៅតាមបណ្ដាផ្លូវលេខ105ក្បែរនឹងលូបឹងតបៃតែម្ដងបាទកន្លែងឆេះខោជន់លើនេះគឺកន្លែងជួសជុលរថយន្តក៏ដូចជារៀងរថយន្តចឹងណាបាទហើយសម្បជាហេតុការណ៍ហ្នឹងក្រុមការងារផុសញូក៏មិនទាន់មានប្រភពណាបញ្ជាក់ឲ្យបានលម្អិតឲ្យបានច្បាស់ការឡើយទេបាទនេះគ្រាន់តែព័ត៌មានបឋមទេបាទហើយទីតាំងសម្បជានៅតាមបណ្ដាផ្លូវលូបឹងតបៃបែរលូបឹងតបៃតាមបណ្ដាផ្លូវលេខ105បាទក្នុងទឹកដីសង្កាត់សាដើមស្កៃបាខណ្ឌចំការមនបារីទីគ្រប់វិញបាទឥឡូវគេថាមានផ្សាយមកទៀតបាទយ៉ាងក្បួនខ្មៃមកទៀតហើយបាទហើយយើងក៏មិនទាន់ដឹងបណ្ដាលមកពីមូលហេតុអ្វីឡើយទេគណៈពេលនេះយើងសង្កេតឃើញរឿងដកីភ័យប្រហែលបាទមកជាច្រើនគ្រឿងកំពុងតែចោលអន្តរាគមន៍កាត់នៃខ្លួននេះបាទសូមជួយแชร์ម្នាក់មួយផងហើយក៏សូមផ្ដាំផ្ញើដល់បងប្អូនវត្តសូមបង្កើនការប្រុងប្រយ័ត្នបាទទៅណាមកណាទៅត្រូវមើលប្រែភ្លើងទៀនធូបចក្រានឲ្យបានត្រឹមត្រូវបាទជៀសវាងយើងកើតដោយជាក់ថែណាមួយយើងមើលឃើញបាទបាទសូមបញ្ជាក់ទីតាំងសូមបញ្ជាក់នៅតាមបណ្ដាផ្លូវ105បាទក្បែរនឹងផ្លូវលូបឹងតបៃណាក្នុងទឹកដីសង្កាត់សាដើមស្កៅបាខណ្ឌចំការមរីទីភ្នំពេញបាទឥឡូវគេគ្រប់គ្រងស្ថានភាពបានខ្លះព្រោះយើងអនផ្សាយម្ដងមានផ្សាយម្ដងថយផ្សាយម្ដងបាទប្រិមត្តរលើឃើញថាជួយរត់នាគីភ័យបាទឃើញមកជាច្រើនគ្រឿងកំពុងតែចុះអន្តរាគមន៍មកកណៃខ្លួននេះហើយក្រុមការងារយើងខ្ញុំក៏មិនទាន់មានប្រភពណាបញ្ជាក់ឲ្យបានលម្អិតឲ្យបានច្បាស់ការឡើយទេបាទ
បាទសូមបញ្ជាក់ទីតាំងនេះគឺទៅតាមបណ្ដោយផ្លូវ105អាក្បែរនឹងលូបឹងតបែកបាទក្នុងទឹកដីសកាត់អឺសាដើមថ្កូវបាទខណ្ឌចំការមូរីធីភ្នំពេញហើយសូមបញ្ជាក់ហេតុការណ៍នឹងក្រុមការងារយើងខ្ញុំក៏មិនទាន់មានប្រភពណាបញ្ជាក់ឲ្យបានលម្អិតឲ្យបានច្បាស់ការទេហើយឆេះនេះគឺឆេះជន់លើបាទកន្លែងការ៉ាស់បាទការ៉ាស់អឺបាទលៀងឡានមួយកន្លែងបាទលៀងឡានហ្នឹងជួសជុលកន្លែងហ្នឹងបាទបានទីតិទិដ្ឋភាពទីតាំងកន្លែងកើតហេតុព្រមបាទនៅតាមបណ្ដាផ្លូវលេខ105បាទផ្លូវ105ណាក្បែរនឹងលូបឹងតបែកបាទក្នុងទឹកដីសកាត់សារដើមកៅបាទខណ្ឌចំការមរីភ្នំពេញបាទទីតាំងសម្បជានៅតាមបណ្ដោយលូបឹងតបែកបាទបែរនឹងផ្លូវលេខ105បាទជាករណីអគ្គិភ័យបាទឆេះផ្ទះជន់លឿននេះបាទកន្លែងជាមណ្ឌលជួសជុលថែទាំរថយន្តបាទហើយយើងឃើញថារថយន្តអគ្គិភ័យនេះគឺចុះមកអន្តរាគមជាច្រើនគ្រឿងកំពុងតែចុះអន្តរាគមករណីខាងនេះបាទហើយក៏សូមផ្ដាំផ្ញើដល់បងប្អូនទាំងអស់បាទសូមបង្កើនការប្រុងប្រយ័ត្នបាទយើងទៅណាមកណាត្រូវមើលប្រែភ្លើងទៀនធូបចង្ក្រានឲ្យបានត្រឹមត្រូវបាទជៀសវាងកើតដោយជាក់ថាណាមួយយើងមើលឃើញបាទបាក់ក្បែរនឹងលូបាក់ក្បែរនឹងលូចិត្តនឹងលូបងតបាយតែម្ដងបាទក្នុងទឹកដីសកាត់សាដើមថ្កូវខណ្ឌចំការមរីពេញតាមបណ្ដោយផ្លូវលេខ105បាទក្បែរនឹងលូបងតបាយតែម្ដងព្រះបាទឆេះផ្ទះជន់លើកន្លែងនេះគឺកន្លែងជួសជុលថែទាំនិងជួសជុលរថយន្តបាទប៉ុន្តែឆេះខាងលើនេះបាទបាទឥឡូវគេបញ្ជារត់ប៉ុណ្ណេះបាទកំពុងតែចូលមើលទិដ្ឋភាពទីតាំងកន្លែងកើតហេតុខាងលើនេះបាទហើយក៏សូមផ្ដាំផ្ញើដល់បងប្អូនទាំងអស់បាទសូមបង្កើនការប្រុងប្រយ័ត្នបាទទៅណាមកណាត្រូវមើលប្រែភ្លើងទៀនធូបចង្ក្រានឲ្យបានត្រឹមត្រូវយើងជៀសវាងកើតដោយជាក់ថាណាមួយយើងមិនឃើញបាទឥឡូវគឺស្ថានភាពប្រាប់ថមអន់ថមថយបាទហើយទីតាំងសូមបញ្ជាក់នៅតាមបណ្ដាផ្លូវលេខ105ក្បែរនឹងលូបឹងតបាយក្នុងទឹកដីសង្កាត់សាដើមថ្កូវខណ្ឌចំការមរីទៅពេញហេតុការណ៍នឹងកើតឡើងនៅវេលាម៉ោងប្រហែលជាម៉ោង1រសៀលថ្ងៃទី7ខែមករាឆ្នាំ2023បាទបាទយើងគេដយន្តអគីភ័យទៅមកជាច្រើនគ្រឿងមកចុះអន្តរាគមករណីខាងលើនេះបាទបាទមកច្រើនមែនតើបាទដយន្តអគីភ័យទៅបាទបាទទីតាំងសូមបញ្ជាក់គឺនៅតាមបណ្ដោយផ្លូវលេខ105ក្បែរបណ្ដោយផ្លូវលូអញ្ចឹងលូបឹងតបែកបាទបាទឥឡូវឃើញថមថមបាទកណ្ដីខាងលើនេះគឺថមថមបាទគឺថមថយហ៎បាទបាទប្រិមត្តទរជនបាទគណៈពេលនេះក្រុមការងារ Post News ក៏សូមបញ្ចប់នៃការ live ប៉ុណ្ណឹងណាបាទព័ត៌មានលម្អិតក្រុមការងារខ្ញុំនៅធ្វើការបាទ
update បាទនៅលើ website Post News បាទ media បាទសូមអរគុណបាទសូមជម្រាបលាបាទ